ស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងចែកចម្លែកបងប្អូននៅវិធីដ៏ល្អអស្ចារ្យមួយដែលអាចធ្វើឲ្យស្បែកបងប្អូនសហើយបំបត្តិមុនចេញពីមុខរបស់បងប្អូនបានយ៉ាងឆាប់រហ័សបងប្អូននឹងទទួលបានស្បែកមុខដែលសនៅមើលទៅថ្លាដូចកញ្ចក់ភ្លាមទាំងបុរសនិងស្ត្រីអាចប្រើរូបមន្តនេះបាននិងគ្រប់ប្រភេទស្បែកដើម្បីធ្វើលេលាបមុខឲ្យសនេះបងប្អូនត្រូវការលេលាបមុខ Ready to White ហើយបងប្អូនត្រូវការសេរ៉ូមព្យាបាលមុនបងប្អូនអាចរកទិញបាននៅកន្លែងលក់គ្រឿងសម្អាងនិងចុងក្រោយបងប្អូនត្រូវការក្រែម Maidabiដំបូងបងប្អូនត្រូវដាក់លេ Ready to White មួយកញ្ចប់ស្មើនឹង1ស្លាបព្រាបាយលេ Ready to White នេះអាចជួយឲ្យផ្ទៃមុខរបស់បងប្អូនសស្មើគ្នាបានយ៉ាងឆាប់រហ័សកាត់បន្ថយស្បែកដែលខ្មៅស្រអាប់ជួយចិញ្ចឹមបំពន់ស្បែកបានរយៈពេលយូរវាក៏ជួយបង្រួមរញ៉ាស់និងធ្វើឲ្យស្បែករបស់បងប្អូនរលោងរួចហើយដាក់ក្រែម Maidabi មួយទីបក្រែម Maidabi មានទុកនូវសារធាតុប្រឆាំងនឹងមេរោគរួមទាំងការប្រឆាំងនឹងការរលាកដែលជួយព្យាបាលនិងការពារការឡើងរោលកន្ទួលក្រហមចុងក្រោយបងប្អូនត្រូវដាក់សេរ៉ូមបំបត្តិមុនកន្លះស្លាបព្រាបាយសេរ៉ូមនេះមានរូបមន្តពិសេសសម្រាប់ដោះស្រាយបញ្ហាមុនដោយគ្មានជាតិអាល់កុលគ្មានសារធាតុទឹកអប់គ្មានសារធាតុពណ៌និងស៊ីលីកូនទេវាក៏ជួយការពារការឡើងមុនសារជាថ្មីនិងជួយពង្រឹងដល់ស្បែកផ្ដល់សំណើមដល់រន្ធញើសដែលមើលទៅតាំងណែននិងភ្លឺរលោងតាមបែបធម្មជាតិក៏បញ្ចូលគ្នាឲ្យបានសព្វល្អលេរបស់យើងគឺបានរួចរាល់ក្នុងការប្រើប្រាស់លាងសម្អាតមុខនិងជូតមុខឲ្យស្ងួតលាបពេញផ្ទៃមុខនិងករបស់បងប្អូនដោយមិនចាំបាច់លាងសម្អាតចេញទេវានឹងធ្វើឲ្យសម្រស់បងប្អូនក្មេងជាងវ័យនិងស្បែកសភ្លឺថ្លាភ្លាមប្រើលេនេះតាមដែលបងប្អូនត្រូវការសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្តទៀត